ខេនហ្វូនសមត្ថភាពកាន់តែអស្ចារ្យត្រូវទីតាំងលបែងស៊ីសង2កន្លែងដឹងទៀតអូចឹងមានន័យថាទីតាំងស៊ីសង1កន្លែង2កន្លែងហ្នឹងគាត់មានវិញ្ញាណណាដល់ពេលឃើញបាទតាក់តងពាក្យស៊ីវិលមិនមានន័យថាចាក់តងនឹងមន្ត្រីចាបាទមន្ត្រីជំនាញគាត់ចុះបើនិយាយពាក្យថាបាត់ល្មើសស៊ីសងអឺចង់និយាយថាកន្លែងស៊ីសងគេហៅថាបាត់ល្មើសហើយចាចឹងដល់ពេលគាត់ចុះទៅទីតាំងហ្នឹងគាត់មានញៀនគាត់ដឹងគាត់រត់បាទអញ្ចឹងដែរអញ្ចឹងឲ្យជំរាបជូនបងប្អូនទស្សនិកជនទាំងអស់គាត់មានទស្សនាឥឡូវសូមស្ដាប់នេះខ្ញុំចាបាទកំបាត់ដំបងកំឡាំងចាកំឡាំងអន្តរាគមក្រមបង្ការមកក្រាបនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងបានដើរបង្អើពួកអ្នកលេងលបែងស៊ីសងពីកន្លែងកាលពីរសៀលវេលាម៉ោង 14:15 នាទីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2017ដឹកនាំដោយលោកអនុស្នេយ៍តូសាយម៉ៅអនុប្រធានក្រមបង្ការបង្ក្រាបបានចុះបង្អើវងលបែងស៊ីសងអប៉ោងចំនួន2ទីតាំងដែលស្ថិតនៅក្នុងស្រុកសង្កែខេត្តបាត់ដំបងទីតាំងទី1ស្ថិតក្នុងភូមិពោឃុំអូដំបង1ស្រុកសង្កែខេត្តបាត់ដំបងនិងទីតាំងទី2ស្ថិតក្នុងភូមិអន្លង់វលឃុំអន្លង់វលស្រុកសង្កែខេត្តបាត់ដំបងក្នុងការបង្ក្រាបនោះសមត្ថកិច្ចខំបន្លំស្លៀកពាក់ឯកសណ្ឋានស៊ីវិលប៉ុណ្ណឹងហើយនៅតែដឹងខ្លួននាំគ្នារត់បានទៀតចា៎បាទអឺសមត្ថកិច្ចខំស្លៀកពាក់ធម្មតាហើយនៅតែដឹងតែបែបសម្លៀកពាក់ពជារដ្ឋសាមញ្ញចាចាដោយសារតែផ្លូវចូលទៅមានសភាពលំបាកហើយឆ្ងាយនិងមានអ្នកចាំមើលផ្លូវនិងអ្នកទេប្រាប់ផងនោះទៅបណ្ដាលឲ្យអ្នកលេងលបែងស៊ីសងទាំងនោះរត់គេចខ្លួនបាត់អស់ចំណែកវត្ថុតាងមួយចំនួនដូចជាកំរាលសម្រាប់ចាក់ចានសម្រាប់បង្វិលក្របអប៉ោកំរប់ដែលឃើញនៅនឹងកន្លែងកើតហេតុព្រោះមិនចេះរត់ត្រូវបានកម្លាំងសមត្ថកិច្ចចាប់ជាប់ចាអត់មានជើងរត់ដូចអត់មានជើងរត់ចាបាទប្រភពបន្តថាការបង្ក្រាបទាំងពីរកន្លែងខាងលើនេះត្រូវបានកម្លាំងចុះស៊ើបអង្កេតដោយសម្ងាត់តែជាលទ្ធផលនៅតែមិនអាចចាប់ឃាត់ខ្លួនមនុស្សម្នាក់បានឡើយដូច្នេះតើមានការសង្ស័យថាអាចមានរនុកក្នុងជាអ្នកផ្ដល់ដំណឹងជាមុនក្នុងចំណោមក្រុមអន្តរាគមបង្ការបង្ក្រាបជាដំរុយឲ្យពួកអ្នកលេងលបែងទាំងនោះបានដឹងខ្លួនជាមុនសូម្បីតែម៉ូតូមួយគ្រឿងក៏គ្មានសល់គឺយកបានតែសម្បកអប៉ោងនិងបញ្ជូនយកទៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងប៉ុណ្ណោះចា៎បាទមានន័យថាគាត់ចេះរត់អញ្ចឹងមានន័យថាមានតែវត្ថុតាងទេចាអាចចាប់បានបាទឥឡូវពួកណាយករក្សាទុកកសាងសំណុំរឿងតាមនឹងទៅចាបាទធម្មតាបរិមេយមួយកាលណាចាប់បានគឺមិនគេត្រូវយកទៅបញ្ជូនទៅអធិការដ្ឋានអញ្ចឹងទៅដើម្បីកសាងសំណុំរឿងចាបាទបើនិយាយពីសាច់រឿងបាទតាក់ទងទៅបនលបាយបាទមិញគឺថាមានពីរភូមិណាគឺតាមជាប្រវត្តិរាយការណ៍ទៅសមត្ថកិច្ចគឺថាភូមិបោះពូមួយនិងភូមិអន្លង់វលមួយនៅខាងស្រុកសង្កែខេត្តបាត់ដំបងបាទតែអ្វីដែលសានសុខស្ដាយនោះគឺថាសមត្ថកិច្ចគាត់ខិតខំសហការបាទខិតខំសហការចុះប្រតិបត្តិការមកក្រាបលក្ខណៈស៊ីមស្កាត់ទៅហើយប៉ុន្តែពេលទៅដល់មានតែសវកអប៉ោងបាទមនុស្សអត់លីងបាទអត់លីងបាទអញ្ចឹងមានន័យថាយើងពិបាកដែរបាទបើសិនជាអរិបើសិនជាករណីចេះករណីថាថ្ងៃនោះសមត្ថកិច្ចចុះមកក្រាបដឹងថាកន្លែងលបាយស៊ីសងនោះអត់មានណាស្ងាត់ណាអាហ្នឹងយើងអាចគិតថាសង្ស័យថាមានរនុកក្នុងគាត់ប្រាប់ដឹងជាមុនហើយព្រោះកន្លងមកវាចាក់ស្រ័យអញ្ចឹងមែនថាថ្ងៃនេះកុំមិនសោះព្រោះថ្ងៃហ្នឹងមានអ្នកចុះហ่าដឹងតែមានអ្នកចុះមកថ្ងៃហ្នឹងបាទនេះទៀតធម្មតាកន្លែងបាត់ល្មើសតែតែមានហើយបាទមិនថាអត់ទេបាទតែនេះគឺថាគឺលេងបាទគឺថ្ងៃហ្នឹងគឺមានសកម្មភាពលេងចាបន្តែអ្វីសោកស្ដាយនឹងមិនទាន់បានទៅដល់កន្លែងលេងហងបែរជាទៅរត់អស់លីងបាទគឺនៅសល់តែសបអប៉ោងនឹងមានអីខ្លះបាទគ្រាប់ប៉ោងចានចាហើយកំហប់បាទប៉ុន្តែចំពោះផ្សេងផ្សេងដូចជាមនុស្សហើយនឹងម៉ូតូស្អីហ្នឹងគឺកែលរបស់សំខាន់ខាងអីអត់មានទេបាត់អស់លីងបាទតែថាសោកស្ដាយដែរគ្រាន់ថាវិជាបរដ្ឋគាត់គូនៅសង្ស័យគាត់ឆ្ងល់ថាបើសិនជាមិនមានអ្នករាយការណ៍ទេប្រហែលជា
vụ nó kìm đăng đi cha crom đăng không cha ba hơi bọn dây cột tao lại đăng chiều rồi cái tháp cầm chân tới cầm mày nóng mày khỏi nơi liền nè mà đập bươn liền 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 đập bươn trong một cáp chập nam ở rút chai chưa nên bắt luôn đi đó rút bắt luôn đi mà lực cái mà liền nhiệt mà chân của bà đài mà đi chia tha chia đây vào rong muối rồi bò bò chia vào rót đào sái bán cọt chia vào cọt bà rong rồi sao việc là bay mà mắt và cả là phun na miên là bay trắng là bay à bao là bay giấy là bay gì son trắng cứ cái này nó cứ cái tha tay tay một cô việc à sân sọc cho phun rồi cô một cô hàng xa cho ta bị tràn đào sái vừa là tranh là bay mình bà cái pull một từ hồ hướng bọc bài bọc năng bọc ấy chẳng tới phải một pull mau bị thừa ca hot to bạc qua viện sầm đầy khi nhất cái ẩm bừa hàng xa bà chẳng nói bán rót hàm khoát bà mình nói cái miếng bồ là bài tì bà ở